Zalaken នេះអត់ស្គាល់ទេនេះ brand គេនេះ។ នេះប្រភេទក្រុមហ៊ុនគេដែរ? មានអូតែលមានអីអូតែលភោជនីយដ្ឋានក្រុមហ៊ុន catering បាទ hospitality ហ្នឹងព្រោះយើងទៅរៀននេះរៀនខាងចំអិនម្ហូបនិងរៀបចំអាហារអង់គ្លេសហៅ culinary and catering ដែលឃើញអាម្ហូបគេរៀបឆ្នាក់រចនាស្អាតនឹងរៀនហ្នឹងហើយនឹងលើកម្ហូបលើកអីគេហ្នឹងអញ្ចឹងយើងទៅរៀនវគ្គនេះចេញមកអាចជាចុងភៅជំនួយការផ្ទះបាយជា waiter ជាអីទៅតាមសមត្ថភាពយើងមានការងារច្រើនហើយមានប៉ុណ្ណេះគេមានដៃគូគេនិយាយពួកនេះវាខ្វះមនុស្សធ្វើអាការនេះប្រាក់ខែវាតិចក៏មានណាធ្វើទេគេកំពុងខ្វះបានគេឲ្យយើងទៅតែយើងទៅក៏យើងត្រូវដឹងថាយើងមិនសំដៅទៅលើអាហ្នឹងទេអាហ្នឹងជាចំណុចចាប់ផ្ដើមជាស្ពានរបស់យើងគោលបំណងយើងលើសពីហ្នឹងត្រូវគិតចឹងណាទីមកបោកដកកូនចែកមួយព្រាវថាងប៉ុណ្្នឹងអានេះស្រុកខ្មែរប្រាក់ខែ1500ដែរបើទៅអីបង1500បងបងសាលាកូនណាOK អានេះហេតុអីបានត្រូវកម្មវិធីហ្នឹង cost effective អស់លុយតិចណាពេលដែលបងប្អូនរៀនរៀនហ្នឹងរៀន5ខែ5ខែហ្នឹងរៀនបដាអនុវត្តផ្ទាល់បដាដែលគាត់សង្ស័យមិញថាទៅធ្វើមិនកើតបើរៀនអនឡាញហើយចុះផ្ទាល់ធ្វើផ្ទាល់ហ្មងហើយពេលហ្នឹងបងអាចធ្វើការក្រៅម៉ោងបានធ្វើការក្រៅម៉ោង10ទៅ10 20យូរ៉ូក្នុង1ម៉ោងធម្មតាបងត្រូវចំណាំថាជាប្រទេសហ្នឹងក៏ប្រទេសទេសចរដែរពេលដែលគេមាន event មួយគេមានកម្មវិធីមួយពេលខ្លះភ្លាមភ្លាមគេរកបុគ្គលិកគ្រប់ណាជាពិសេស high season ណាអញ្ចឹងយើងទៅ10រៀល20រៀលទៅហើយមួយទៀតគេសួរថាចុះតំណងធ្វើការប៉ុន្មានម៉ោងច្បាប់គេមានបទស្រាប់ទេច្បាប់ការងារគេប៉ុន្តែធម្មជាតិការងារនេះត្រូវធ្វើការលើម៉ោងប៉ុន្តែធ្វើលើម៉ោងគេបុកលើម៉ោងយើងទេគេអត់គេប្រហែលយើងទេឥឡូវដូចជប់លៀងបងប្អូនជប់លៀងត្រឹមម៉ោង5ជប់លៀងមិនយប់មែនទេមិនលើម៉ោងលើម៉ោងគិតឲ្យយើងជប់លៀងមិនសៅរ៍អាទិត្យជប់លៀងពេល holiday ព្រោះយើងខាង catering ម្នាក់ខាង hospitality អញ្ចឹងវាត្រូវធ្វើការលើម៉ោងហើយក៏លើម៉ោងគិតលុយយើងបាទអញ្ចឹងយើងកុំមើលអាប្រាក់ខែគោលគេបាទអស់លុយតិចអានេះបានលឿនណាប្រទេសគេ2ខែក៏មានដែរក៏បានទៅដែរនេះ stable employment, high demand, elite partnership ការងារយើងគឺកំពុងមានតម្រូវការខ្ពស់មួយយ៉ាងទៀតយើងមានដៃគូកម្រិតល្អល្អ elite ស្គាល់ elite គឺអភិជនបាទនេះ addressing 1លានអ្នកជាងនេះកំពុងខ្វះ1លានចុច33ការងារពួកហ្នឹងណាអញ្ចឹងយើងទៅពេលហ្នឹងវាធូរតែទៅទៀតគេថាតឹងជាងហ្នឹងឯងបាក់ជាងហ្នឹងអាហ្នឹងវាអាចគេអាចបតឹងទាំងច្បាប់ទៀតព្រោះអីដឹងពួកទៅមុនមុនដឹងទៅធ្វើមិនខ្លះចិនទៅមុនយើងឬក៏ឥណ្ឌាទៅមុនយើងទៅបង្កបញ្ហាគេបតឹងទៀតណា។